អាយ៉ាបាទមិនចេះបាទជាមិត្តរួមសញ្ជាតិរបស់កីឡាករ Cristiano Ronaldo ប៉ុន្តែកីឡាករ Javier Lech បានជ្រើសរើសបាទកីឡាករឆ្នាំនេះជាអ្នកដែលពូកែសុទ្ធបាល់ free kick ជាងគេនៅលើពិភពលោក Javier Lech ដែរជាខ្សែប្រយុទ្ធឆ្នាំរបស់ក្រុម Tokyo Chelsea និងក្រុមជម្រើសជាតិប៉ូទុគ្គាល់បានផ្ដាល់ចម្លើយយ៉ាងគួរភ្ញាក់ផ្អើលមែនទែនបន្តពីរូបគេជ្រើសរើសយក Lionel Messi ជាអ្នកសុទ្ធបាល់ free kick ល្អដឹកគេនៅក្នុងលោកតែមិនមែនជាកីឡាករ Cristiano Ronaldo ដែលជាមិត្តរួម ចិត្តរបស់គេនោះឡើយជាការប៉ិនខ្លាំងណាស់បងប្អូនបាទយើងដឹងហើយបាទសម្រាប់កីឡាករ Cristiano Ronaldo និងកីឡាករ Lionel Messi <laughs> បាទទោះបីជាមកដល់ពេលនេះពួកគាត់មានវ័យរៀងជ្រេយ៉ាងណាក៏ដោយក៏នៅតែមានសារព័ត៌មានអ្នកវិភាគធំៗនៅជុំវិញពិភពលោកតែងតែយកពួកគាត់មកប្រៀបធៀបគ្នាថាអ្នកណាល្អជាងអ្នកណាអ្នកណាលេងបាល់បាទច្បាស់ជាងអ្នកណាអ្នកណាញាក់បាល់ស្អាតជាងអ្នកណាអ្នកណាបញ្ចប់ទីច្បាស់ជាងអ្នកណាបាទតែងតែត្រូវបាន គេយកមកប្រៀបធៀបគ្នាហើយអ្វីដែលសំខាន់នោះថាតើតែណានាទៅបានពានរង្វាន់ច្រើនជាងអ្នកណាទៅទៀតយ៉ាងណាមិញបាទសម្រាប់កីឡាករបាទចាវវិលិចដែលជាមិត្តរួមសញ្ជាតិរបស់កីឡាករគ្រីស្ទៀណូរ៉ូណាល់ដូត្រូវបានអ្នកសារព័ត៌មានបាទសួរគាត់ថាតើរវាងកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូហើយនិងកីឡាករលីយ៉ានេមេស៊ីមួយណាដែលពូកែសុទ្ធបាល់ហ្វ្រីគីតជាងគេហើយសុទ្ធច្បាស់នឹងចំកូដាល់ជាងគេមុនពេលនោះស្រាប់តែកីឡាករចាវវិលិច បាទឆ្ល ্লাই មិនស្ទាក់ស្ទើរនោះទេបាទទោះបីជាគាត់ជាមួយរួមសញ្ជាតិរបស់កីឡាករ Cristiano Ronaldo ក៏ដោយគឺគាត់បាននិយាយថាបាទនោះគឺកីឡាករ Lionel Messi <laughs> បងប្អូននិយាយឲ្យស្មោះត្រង់ទៅការឆ្ល ্লাই បែបនេះវាមិនមានអវ័យខុសនោះទេបាទព្រោះថាកីឡាករម្នាក់ម្នាក់តែងតែមាន Idol បាទតែងតែមានកីឡាករ បាទសម្រាប់ធ្វើជាគំរូរបស់ខ្លួនបាទដោយក្លាកកោកានឆោដែលគាត់ស្រឡាញ់ក្លាកកោគ្រីស្ទៀណូរ៉ូណដូដែលຕົករ៉ូណដូជាអាយដលអញ្ចឹងគឺវាមិនខុសគ្នានោះទេបាទអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកម្មវិធីនេះរបស់ខ្ញុំបាទអេមគុនបាឡាស៊ីពីក្រុមការងារ Crown Sport ជួបគ្នានៅព័ត៌មានក្លាក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ចូលឈ្មោះជាមួយនឹង FIFA 212តាមរយៈខ្ញុំបាទអេមគុនបាឡាស៊ីបាទដាក់ស្រួលដកស្រួលទំនុក70%អាចទៅអ្នកទៅមក Telegram ដែលខ្ញុំបាទដាក់នៅ description ខាងលើបានអរគុណបាទជម្រាបលា